រមូតអីហ្នឹងរមូតអីហ្នឹងម៉ូតគេចឹងតើកុំចង់បន្លំមានយេចង់ចាប់ដៃទៀតបែបនេះសុំចាប់តាតាសុំចាប់ដៃមួយ yes សុំចាប់ទីកែ no ចាប់ចាប់ចូលរោអូយេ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 សុំចាប់ដៃមួយ yes សុំចាប់ទីកែ no ចាប់ចាប់ចូលរោយេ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 តែដល់មកថ្មីចឹងណែចំចំចំតែសៃរងរមូតអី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 មកអីយ៉ាទីម៉ាមកគេតែចឹងណែ